ទំនប់មិនចុះគេទំនប់ស្កាត់ទំនប់វារីអគ្គិសនីស្ទេសានក្រោមពីទេការពារព្រៃឡង់ទេបាទសូមអរគុណហើយខ្ញុំគិតថាអ្នកទាំងអស់គ្នា